ថ្ងៃនេះខ្ញុំនាំអ្នកនរគ្នាមកមើលពីអាហារដែលខ្ញុំញ៉ាំក្នុងរយៈពេលមួយថ្ងៃដែលជាអាហារដែលខ្ញុំញ៉ាំសម្រាប់តឡើងគីឡូខ្លួនឯងពីគីឡូ62ទៅកាន់គីឡូ70និយាយទៅអ្នកនរគ្នាពេលព្រឹកគឺខ្ញុំមករៀនអញ្ចឹងទៅអឺគឺខ្ញុំទិញអីញ៉ាំនៅសាលាហើយរបស់ដែលខ្ញុំទិញគឺសាំងវេចព្រោះសាំងវេចវាមានកាឡូរីច្រើនហើយនិងប្រូតេអ៊ីនគួរសមនិយាយទៅបើគិតជាកាឡូរីហើយប្រូតេអ៊ីនកាឡូរីប្រហែលជាខ្ទង់450ក្រាមអីហ្នឹងហើយប្រូតេអ៊ីនខ្ទង់ជាអឺ13 12 13ក្រាមអីហ្នឹងអ្នកនរគ្នា បន្ទាប់ពីទិញហើយក៏ទៅរកកន្លែងញ៉ាំអ្នកនរគ្នាហើយសាំងវេចនេះកាឡូរីរៀងច្រើនដោយសារវាសម្បូររបស់បំពងដូចជាមានប្រហិតបំពងហើយមានសាច់មាន់បំពងបន្តិចនៅក្នុងនឹងដែរអញ្ចឹងទៅកាឡូរីវារៀងខ្ពស់តាមហ្នឹងហ្នឹងហើយអ្នកគ្នានេះគឺជាអាហារពេលទី2របស់ខ្ញុំនៅក្នុងថ្ងៃហ្នឹងមានត្រីស្លពងហើយនិងបាយអឺបើគិតជាកាឡូរីបាយនេះខ្ទង់ប្រហែលជាងអឺ260អីហ្នឹង260កាឡូរីហើយប្រូតេអ៊ីន4ក្រាមអីហ្នឹងព្រោះអីបាយនេះអឺប្រហែលខ្ទង់200ក្រាមតិចតួច ហើយសម្រាប់ត្រីត្រីនេះតាមខ្ញុំស្មានប្រហែលជាកាឡូរីខ្ទង់300ទៅ370ព្រោះអីត្រីជាត្រីងៀតហើយខ្ញុំចៀនមួយខ្លាញ់រៀងច្រើនផងអញ្ចឹងទៅកាឡូរីវាឡើងខ្ពស់តាមហ្នឹងហើយប្រូតេអ៊ីនរបស់វាខ្ទង់40ប្រូតេអ៊ីន40ក្រាមអីហ្នឹងអ្នកគ្នាហើយសម្រាប់ពងពីរគ្រាប់នេះស្ងោរអញ្ចឹងទៅកាឡូរីគឺតិចទេកាឡូរីប្រហែលពីរគ្រាប់ហ្នឹង120ហើយប្រូតេអ៊ីនតាមខ្ញុំស្មានខ្ទង់11ក្រាមហើយស្លនេះគឺអត់ដឹងទេម៉ៃម៉ៃចោលថាកាឡូរី70ទៅ60កាឡូរីចុះព្រោះអីជាស្លហើយអត់សូវមានខ្លាញ់មានអីហ្មងហើយប្រូតេអ៊ីនប្រហែល15ទៅ6ក្រាមអីហ្នឹងអ្នកគ្នាមួយម៉ៃសរុបទៅអាហារមួយពេលនេះខ្ទង់ប្រហែលជាង380កាឡូរីហើយប្រូតេអ៊ីន69ក្រាមអីហ្នឹងអ្នកគ្នានិយាយទៅតាមស្មានទេអាចនឹងវាមិនត្រូវ100%ទេតែវាប្រចិតប្រឆិតហ្នឹងរបៀបបើសិនអ្នកគ្នាចង់ដឹងពីកាឡូរីប្រូតេអ៊ីនពីសាច់អីមួយអ្នកគ្នាគ្រាន់តែ search Google ទៅដល់ខ្ញុំចង់ដឹងពីទ្រូងមាន់ខ្ញុំ search ថា how many calorie and protein in chicken breast per 100ក្រាមអីចឹងណាអ្នកគ្នានិយាយទៅអាហ្នឹងវាប្រាប់យើងថា okay ក្នុង100ក្រាមហ្នឹងទ្រូងមាន់ហ្នឹងមានកាឡូរីប៉ុន្មានមានប្រូតេអ៊ីនប៉ុន្មានតែគ្រាន់តែរឿងមួយដែលអ្នកគ្នាត្រូវតែរៀនចេះរបៀបវិភាគខ្លួនឯងដែរព្រោះអីបើសិនជាទ្រូងមាន់ហ្នឹងយើងយកស្ងោរកាឡូរីវារៀងទាបតាមហ្នឹងឯងអ្នកគេតាមតែគេបង្ហាញហ្នឹងតែបើសិនជាយើងយកទៅចៀនកាឡូរីវារៀងឡើងខ្ពស់ហើយបើសិនជាយើងយកទំពងអាហ្នឹងកាន់តែខ្ពស់ទៀតចឹងទៅអាហ្នឹងយើងត្រូវចេះវិភាគខ្លួនឯងតែសម្រាប់ប្រូតេអ៊ីនប្រូតេអ៊ីនគឺនៅដដែលទេអ្នកគ្នាហើយនេះគឺជាអាហារពេលទី3របស់ខ្ញុំអ្នកគ្នាគឺមានសាច់ជ្រូកហើយនឹងកាផ្លូវមាន់សាច់ជ្រូកនឹងប្រហែលមួយខាំកន្លះអីហ្នឹងកាផ្លូវមាន់ខ្ទង់មួយខាំអីតិចតួចហើយមានបាយមានស្លអីហ្នឹងអ្នកគ្នាហើយសម្រាប់ពេលទី4វិញគឺមានកាផ្លូវមាន់ស្ងោរហើយនិងទ្រូងមាន់ស្ងោរនិយាយទៅម្ហូបមួយពេលនេះគឺផ្ដោតលើប្រូតេអ៊ីនសុទ្ធខ្ញុំហ្មង តោះសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាកម្ពស់ឬក៏ចង់ឲ្យខ្លួនឯងលូកម្ពស់ថែមទៀតខ្ញុំសូមណែនាំជាមួយនឹងវីតាមីនសំខាន់ ព្រោះអីវីតាមីននេះវាគឺជាផលិតផលរបស់កូរ៉េសម្បូរទៅដោយជាតិកាល់ស្យូមដែលជួយបងបងលូកម្ពស់ហើយងាយស្រួលញ៉ាំមានរូបរាងដូចស្ករគ្រាប់ញ៉ាំអត់ចាំបាច់ផឹកទឹកទេគឺទៅពីញ៉ាំដូចស្ករគ្រាប់អញ្ចឹងចឹងហើយបើសិនជាបងបងចង់ទិញជាមួយនឹងវីតាមីនថែមថែមខ្ញុំសូមណែនាំជាមួយនឹង page បង Dema Store ព្រោះអី page របស់គាត់គឺលក់ផលិតផលសុទ្ធមកពីកូរ៉េហើយមួយទៀតគឺ page របស់គាត់គឺយកចិត្តទុកដាក់ជាមួយនឹងអតិថិជនខ្លាំងមែនទែន។